មសិលធម៌សិក្សាអង្គក្តីអើដីក្រហមហុយវៃឡើងតាមខ្យល់កង់ជីដំរងមកសាលាសាលាអង្គក្តីមិត្តភ័ក្តិបងប្អូនមុខញញឹមស្រស់រត់លេងកំសាន្តលើវាលស្មៅខៀវខ្ចីអូភ័ក្រឲ្យស្លាំងអូស្រែកឲ្យខ្លាំងសំលេងជួងរត់ជំរុញចិត្តក្លាហានស្ទុះចំណេះថ្មីថ្មីជំរុញក្លាហានស្ទុះទៅរៀនសូត្រយកចំណេះថ្មីថ្មីរងកន្ត្រឹមរងហក់លោតឲ្យខ្ពស់ដូចជាខ្លែងហើររំលេងកំសាន្តក្នុងសាលាយើងចំណេះវិជ្ជានាំផ្លូវភ្លឺស្វាងអនាគតខ្ចីញញនៅក្នុងដៃយើងយោបែប hip hop ខ្មែរដឹកនាំដោយព្រះភឹកសុនបញ្ញាឆៃសុភារៈលោកជាប្រធានសហគមន៍មានភ័ព្វលោកពេជ្រឧត្តមគ្រប់គ្រងយ៉ាងស្ទាត់ដឹកនាំសាលាឲ្យមានវិន័យម៉ាត់ ក្នុងចិត្តយើង អរគុណលោកគ្រូអ្នកគ្រូគ្រប់គ្នាដែលផ្ដល់វិជ្ជាឥតមានរុញរាព្រះគ្រូសិទ្ធបញ្ញាចិត្តបនថ្លៃថ្លាគៀងគោធនធានកសាងសាលាសមភាពសិក្សាចែកដល់មួយមួយជួយអ្នកខ្វះខាតឲ្យមានកម្បីសន្លារបងថ្មីសន្លាងសាលារៀនស្អាតបាតដោយសារសទ្ធាជ្រះថ្លាឥតឃ្លាតអង្គក្តីរៀនពូកែវិន័យល្អសុខភាពមាំមួនវត្តនិងសាលា សាមគ្គី សហគមន៍យើង រីកចម្រើន ព្រះគ្រូសុទ្ធបញ្ញោអង្គក្តីលេខមួយវត្តនិងសាលាចង់ជាធ្លុងមួយកសាងធនធានយុវជនឲ្យស្ទួយសាមគ្គីភាពកើតចេញពីចិត្តក្រមលោកព្រះពិតផ្លូវត្រូវពិតពិតសហគមន៍ខ្លាំងក្លាសីសានុសុខដៃកាន់ដៃគ្នារំឲ្យសប្បាយសរសើរគ្រូគ្រប់គ្នាចិត្តល្អឆោមឆាយលោកខំបងហាត់បងរៀនកូនចៅឲ្យស្គាល់ខុសត្រូវដើរផ្លូវត្រឹមត្រូវ មិនភ្លេចគុណឡើយ សាលាអង្គក្តីផ្ទះទី2របងជួយកសាងស្រុកឲ្យរឿងជានិច្ច